សួស្តីថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបឆាកំពីញ៉ាំជាមួយស្វាយបង្កាត់ត្របែកឬក៏យកកំពីនឹងធ្វើជាបុកល្ហុងក៏បានដែរមានកំពីមួយកូនឆ្កែវស្ករត្នោតចេងទឹកសនិងទឹកទឹកធម្មតារបស់យើងអញ្ចឹងOh.
ឥឡូវកាពិយើងបានឆារួចហើយ